អរគុណគុណធាដែលបានលើកនៅសំណួរបែបសមត្ថកម្មបំផុសគឺខ្ញុំយល់ស្របដូច្នេះហើយគឺថៃចង់ប្រកាសមិនចង់ទេថៃបានប្រកាសសង្គ្រាមជាមួយកម្ពុជាដោយឡែកកម្ពុជាមិនបានប្រកាសសង្គ្រាមជាមួយថៃទេអញ្ចឹងហើយបានជាខ្ញុំបាននិយាយនៅក្នុងវេទិកាអ្នកកសែតកាលពីថ្ងៃសុក្រដែរថាខ្ញុំចាប់ពីពេលនេះទៅខ្ញុំអត់និយាយថាចំនួនកម្ពុជាថៃឬចំនួនព្រំដែនទេគឺជាសង្គ្រាមឈ្លានពានរបស់ថៃចូលកម្ពុជាកម្ពុជាអត់បានទៅឆ្លោះជាមួយថៃទេបើដើមដំបូងអំពីបញ្ហាព្រំដែនក៏មានភាពច្បាស់លាស់រួចទៅហើយដែរពីព្រោះយើងបានដឹងហើយទន្ទិញចាំមាត់ដូចគ្នារឿងប្រវត្តិសាស្ត្ររបស់យើងកម្ពុជាថៃហ្នឹងគឺសន្ធិសញ្ញាបារាំងសៀមផែនទីអមសន្ធិសញ្ញាអីហោហែនិងការសម្រេចក្តីរបស់តុលាការយុត្តិធម៌អន្តរជាតិទៅទៀតអញ្ចឹងទាំងអស់នេះបានស្រេចបាច់ទៅហើយរឿងបញ្ហាព្រំដែននេះអញ្ចឹងអ្វីដែលថៃធ្វើគ្រាន់តែយកលេសបញ្ហាព្រំដែនដែលខ្លួនថាមិនច្បាស់លាស់តាមពិតវាមានច្បាស់លាស់ទៅហើយគឺដើម្បីបំពន់មហិច្ឆតាឈ្លានពានកម្ពុជាតែប៉ុណ្ណោះដែលមហិច្ឆតាឈ្លានពានហ្នឹងគឺមានជាង100ឆ្នាំមកហើយហើយទាំងអស់នេះដែលកម្ពុជាយើងត្រូវទុកជាមេរៀនថាថៃមានបំណងឈ្លានពានយើងជាង100ឆ្នាំហើយនៅក្នុងសម័យទំនើបខ្ញុំអត់និយាយសម័យលង្វែកសម័យទេសម័យលង្វែកអីយើងបានដឹងហើយតែសម័យទំនើបជាង100ឆ្នាំហើយហើយនឹងតទៅមុខទៀតថៃនៅតែចាំចិត្តគឺយកទឹកដីយើងដដែលឥឡូវនេះដោយលោកបណ្ឌិតចៃតិចនិងគុណធាក៏បានលើកឡើងគឺនៅការទម្លាក់គ្រាប់បែកនៅស្ពានអូជីកណាស្ពានអូជីកខេត្តស្ពានអូជីកភូមិសាស្ត្រខេត្តឧត្តរមានជ័យនិងជាប់ជាមួយខេត្តសៀមរាបអីគឺ100គីឡូម៉ែត្រពីព្រំដែន100គីឡូម៉ែត្រណាខ្ញុំមើលព័ត៌មានដែលកំពុងផ្សាយនេះគឺ100គីឡូម៉ែត្រផ្សាយដោយ AKP ព័ត៌មានរដ្ឋដូច្នេះនេះជាការចូលមកជ្រៅមែនតើក្នុងទឹកដីកម្ពុជាក្នុងដែនអធិបតេយ្យកម្ពុជាហើយថៃបាននិយាយកន្លងទៅហ្នឹងឥឡូវក៏នៅតែនិយាយដែរប្រាប់អន្តរជាតិថាជាសង្គ្រាមជាប្រតិបត្តិការកម្ចាត់ scam អនឡាញមិញបណ្ឌិតជ័យតិចក៏បាននិយាយដែរថាគ្មានច្បាប់គ្មានទម្លាប់អន្តរជាតិឯណាដែលឲ្យប្រទេសមួយមកបង្ក្រាបលបែងអនឡាញឬអំពើខុសច្បាប់ដែលខ្លួនគិតខ្លួនថាទេបាទនៅក្នុងអធិបតេយ្យប្រទេសមួយទៀតបានទេអត់ដាច់ខាតអាហ្នឹងខ្លួនថាប៉ុន្តែចុះកម្ពុជាមានទទួលស្គាល់ថានឹងជាអំពើខុសច្បាប់នៅកម្ពុជាហើយនៅហើយសួរថាថៃខ្លួនឯងមានហ្គេមអនឡាញណាឬអត់ហ្គេមអនឡាញហ្នឹងគឺសម្បុកនៅប្រទេសថៃទាំងតែម្ដងគឺសម្បុកនៅប្រទេសថៃគឺលោកអនុទិនឆានវរៈគុលខ្លួនឯងហ្នឹងក៏ជាជាប់ពាក់ព័ន្ធនឹងហ្គេមអនឡាញ scam អនឡាញហ្នឹងដែរប៉ុន្តែឆ្លើយមកដាក់កម្ពុជាដើម្បីលុបលាងភាពអាម៉ាស់របស់ខ្លួនហើយឆ្លៀតពេលឆ្លៀនពៀនកម្ពុជាចង់កាត់ចំណែកទឹកដីកម្ពុជាដែលខ្លួនមានមហិច្ឆតារួចហើយស្រេចនៅតាមបណ្ដោយជាប់ព្រំដែនហ្នឹងរាប់ចាប់តាំងពីត្រាតកោះកុងជាប់កោះកុងរហូតទៅដល់ស៊ីសកេតបរិរមនៅអីភូមិភាគខាងជើងរបស់កម្ពុជាហ្នឹងអញ្ចឹងនេះជាការចិញ្ចឹមមហិច្ឆតារបស់ថៃទេរឿងផ្សេងផ្សេងថៃគ្រាន់តែធ្វើជាឡាប់ឡែតែប៉ុណ្ណោះអញ្ចឹងនេះជាគំនិតនយោបាយទុច្ចរិតដែលខ្ញុំមួយរយៈថ្មីនេះខ្ញុំហៅថាជាប្រទេសបិសាចឥឡូវនេះវាទៅជាប្រទេសឆ្កែឆ្កួតទៅទៀតហើយប្រើឆ្កែឆ្កួតយើងមើលថៃប្រើសពហ្នឹងណា S16 របស់សហរដ្ឋអាមេរិកទម្លាក់គ្រាប់បែកបាញ់ផ្សែងពុលណាប្រើកំភ្លើងធំសពបែបយ៉ាងដឹកលីមួកមកស្រោចលើពលរដ្ឋកម្ពុជាប្រើសម្លេងខ្មោចព្រាយបិសាចខ្ញុំហៅថាបិសាចព្រោះប្រើសម្លេងខ្មោចព្រាយបិសាចបាទឥឡូវប្រើឆ្កែឆ្កួតមកទៀតហើយភ័ស្តុតាងមានឆ្កែឆ្កួតហ្នឹងគឺមានយោធិនយើងត្រូវបានឆ្កែហ្នឹងខំឲ្យយកមកមន្ទីរពេទ្យហើយបាទនេះជាចំណុចដ៏ព្រៃផ្សៃដ៏សាហាវដ៏ឆ្កួតលីលាឆ្កួតលីលាជាងឆ្កែឆ្កួតទៅទៀតថ្នាក់ដឹកនាំថៃហ្នឹងហើយខ្ញុំគិតថាមិនកិច្ចមិនផុតពីច្បាប់អន្តរជាតិទេច្បាប់អន្តរជាតិដែលជាអក្រិតកម្មប្រឆាំងមនុស្សជាតិនិងជាអក្រិតកម្មសង្គ្រាមយ៉ាងព្រៃផ្សៃពីព្រោះខ្ញុំនិយាយដដែលកម្ពុជាអត់បានទៅឆ្លោះជាមួយថៃទេកម្ពុជាធ្វើការតទល់បាញ់ផ្លោក BM21 អីហួយហ្នឹងធ្លាក់មានធ្លាក់ណាធ្លាក់ក្នុងដីកម្ពុជានៅទិសប្រាសាទព្រះវិហារនៅទិសភ្នំខ្មោចនៅទិសប្រាសាទតាកបីប្រាសាទខ្នានិងតំបន់ផ្សេងទៀតរួមទាំងភូមិជោគជ័យភូមិអូបីជាន់អីជាដើមសិតតែក្នុងអធិបតេយ្យកម្ពុជាហ្នឹងហើយពាក្យថាអធិបតេយ្យកម្ពុជាហ្នឹងគឺសំអាងទៅលើផែនទីបារាំងសៀមរីឯថៃដែលថាទឹកដីខ្លួនឯងហ្នឹងវាអាងទៅលើផែនទីឈ្លានពានវាខុសគ្នាផែនទីឈ្លានពានប្រទេសណាទទួលស្គាល់អត់មាននរណាទទួលស្គាល់ទេកម្ពុជាផែនទីដែលអន្តរជាតិទទួលស្គាល់ផែនទីស្របច្បាប់អន្តរជាតិអាហ្នឹងបានវាត្រឹមត្រូវអញ្ចឹងគឺជាការឈ្លានពានយ៉ាងកម្រោលយ៉ាងព្រៃផ្សៃចរិតបិសាចនិងឆ្កែឆ្កួតខ្ញុំហៅអញ្ចឹងបាទខ្ញុំគិតថាណែជាគំនិតឆ្កួតលីលារបស់មេដឹកនាំនយោបាយថៃនិងមេដឹកនាំយោធាថៃយើងដឹងហើយថានៅលើពិភពលោកនេះបញ្ហាយោធាអន្តរជាតិគេហៅថាសម្ព័ន្ធមិត្តយោធានេះมันអាចទៅគ្រប់គ្រងអ្នកណាមួយបានស្រេចតែចិត្តទេអត់ដាច់ខាតកម្ពុជាក្តីសហរដ្ឋអាមេរិកក្តីចិនក្តីម៉ាឡេស៊ីក្តីជួយជានយោបាយការទូតកិច្ចសម្បត្តិការស៊ីវិលផ្សេងផ្សេងច្បាប់អន្តរជាតិប៉ុន្តែរឿងវិស័យយោធាដាច់ខាតมันអាចគ្រប់គ្រងប្រទេសផ្ដាស់បានទេដោយរាល់ថ្ងៃនេះយើងដល់កម្រិតដែលថៃសំពងក្បាលខ្មែរខ្លាំងមែនទែនហើយតើមានអត់ ប្រទេសដែលជាមិត្តភក្តិចិត្តដិតកម្ពុជាណាដែលចេញមុខមកជួយបានភ្លាមៗអត់បានទេពីព្រោះវាពាក់ព័ន្ធនឹងច្បាប់អន្តរជាតិនិងកិច្ចព្រមព្រៀងផ្សេងៗរឿងវិស័យយោធាអញ្ចឹងហើយបានជាខ្ញុំថាអ្នកនយោបាយថៃចោទនឹងដោយបំពានការយល់ដឹងក្រមសីលធម៌នយោបាយរបស់អន្តរជាតិនិងវិធានអន្តរជាតិរួមទាំងកិច្ចប្រកាសវិស័យយោធាមិនអាចទេមិនអាចអាមេរិកណាមកជួយកម្ពុជាធ្វើអាដែងចារកម្មឲ្យកម្ពុជាបានជាដាច់ខាតមិនអាចតតែសោះបាទព្រោះយើងដឹងហើយថាសហរដ្ឋអាមេរិកសម្ព័ន្ធមិត្តកិច្ចព្រមព្រៀងសម្ព័ន្ធមិត្តជាមួយប្រទេសថៃនៅក្នុងអាស៊ីអាគ្នេយ៍នៅក្នុងអាស៊ីនេះមានមិនច្រើនទេមានម៉ាឡេសំទោសមានអូស្ត្រាលីមានថៃមានកូរ៉េខាងត្បូងមានជប៉ុននេះជាដើមតែទាំងអស់ហ្នឹងជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកហើយរឿងអីសហរដ្ឋអាមេរិកមកជួយវិស័យយោធាដោយមិនមានកិច្ចព្រមព្រៀងជាមុនរដ្ឋាភិបាលសហរដ្ឋអាមេរិករដ្ឋបាលអាមេរិកមិនអាចសភាទាំងពីរអាមេរិកមិនអាចឲ្យធ្វើអញ្ចឹងមិនអាចជាដាច់ខាតបាទបើមិនទាន់ខ្លាចជាសម្ព័ន្ធមិត្តគ្នាមិនទាន់មានកិច្ចព្រមព្រៀងយោធាណាមួយហើយម៉ាឡេស៊ីក្តីចិនក្តីរុស្ស៊ីក្តីដោយដែលបណ្ឌិតជ័យតិចនិយាយមិញដែលថៃថាបែបហ្នឹងហ្នឹងគឺថាទាំងបំពេញទៅប្រទេសទាំងអស់នោះដែលគេមិនអាចទទួលយកបានទេមិនមែនតែកម្ពុជាគេក៏អាចទទួលយកបានដែរដែលចោទគេថាលូកលាន់កិច្ចការយោធាទៅលើប្រទេសនីមួយៗនេះគឺមិនអាចទេគឺរសើបខ្លាំងណាស់នេះជាចំណុចខុសឆ្គងរបស់ប្រទេសថៃដែលយល់ខុសទៅលើបញ្ហាហ្នឹងដើម្បីបង្ក្រាបភាពស្ងប់ស្ងាត់នៅក្នុងទីក្រុងបាងកកខ្លួនឯងហើយលាបពណ៌មកបណ្ដាប្រទេសផ្សេងដែលទាំងអស់នេះគឺមិនអាចមិនប្រទេសផ្សេងគេមិនអាចទទួលយកបានអញ្ចឹងហើយបានថ្មីនេះមានប្រតិកម្មពីរដ្ឋមន្ត្រីការបរទេសសាធារណរដ្ឋប្រជាមានិតចិនប្រតិកម្មពីប្រទេសវៀតណាមខ្លះនិងពីប្រទេសផ្សេងៗទៀតរួមទាំងរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកដែរថាត្រូវចង្អុលឲ្យថៃចូលតុចរចានិងគោរពបទឈប់បាញ់ឡើងវិញមិនអាចចឹងទេមិនអាចទាត់ចោលអញ្ចឹងបាទនេះជាទង្វើខុសឆ្គងរបស់ថៃបាទលក្ខខណ្ឌនេះលំដិតមើលឃើញមកអាចអ្វីទៅជាគំនិតទុច្ចរិតរបស់ថៃក្នុងរឿងនេះបាទនេះជាគំនិតទុច្ចរិតរបស់ថៃមានតាំងពីដើមទីយើងដឹងហើយថាថៃប្រកាសសង្គ្រាមទាត់ចោលកិច្ចព្រមព្រៀងសេចក្តីប្រកាសរួមស្តីពីសន្តិភាពកូឡាលំពួរហើយប្រកាសសង្គ្រាមឯកតោភាគីនៅថ្ងៃទី7ធ្នូមែនទេណា2ធ្នូ2025ខណៈដែលកម្ពុជាអត់បានតបតអ្វីទេយើងមកទុកពេល24ម៉ោងរហូតដល់ថ្ងៃទី8ធ្នូទើបយើងមានការការពារខ្លួនអញ្ចឹងទាំងអស់នេះរហូតមកទល់ថ្ងៃនេះកម្ពុជានៅតែប្រើសិទ្ធិការពារខ្លួនការពារអធិបតេយ្យការពារអាយុជីវិតប្រជាពលរដ្ឋកម្ពុជាមិនបានប្រកាសសង្គ្រាមបើកាលណាប្រកាសសង្គ្រាមគឺមានន័យស្មើសង្គ្រាមរវាងប្រទេសនិងប្រទេសតែកម្ពុជាអត់មានភាពចាំបាច់អីតែប្រកាសសង្គ្រាមកម្ពុជាត្រូវការពារអធិបតេយ្យរបស់ខ្លួនពីព្រោះថៃមកឈ្លានពានថៃមកឈ្លានពានយើងត្រូវតែការពារទោះជាអាវុធតូចអាវុធធំកម្រិតណាក៏ដោយក៏អាហ្នឹងនៅតែសិទ្ធិការពារខ្លួនខ្ញុំសូមបញ្ជាក់ស្រាប់ថ្ងៃក្រោយឃើញកម្ពុជាប្រើអាវុធធំធ្ងន់អីថាកម្ពុជាធ្វើសង្គ្រាមមួយថាអត់ទេការពារខ្លួនការពារអធិបតេយ្យខ្លួនឯងការពារអាយុជីវិតប្រជាជនការពារទ្រព្យសម្បត្តិសាធារណៈស្ពានសាលារៀនស្អីៗដែលថៃបានកំទេចអស់ច្រើនហើយវាអាចជារឿងពិតមួយមិនដែលណាទៅប្រអាវុធធនធំឈ្លានពានលើកដីខ្លួនឯងមិនចឹងបាទអាវុធធនធ្ងន់ទៅវិញក៏នៅតែសិទ្ធិការពារខ្លួនដែរអត់ចេញពីសិទ្ធិការពារខ្លួនទេអាហ្នឹងខ្ញុំចង់គូបញ្ជាក់តែបញ្ជាក់ទៀតកុំឲ្យថាយើងធ្វើសង្គ្រាមស្អីចាំបាច់អីជាមួយថៃទេគឺការពារខ្លួនហើយថៃឲ្យយើងសុំចរចានេះមានន័យថាអ្វីដែលថៃចង់បានកន្លងមកបើកម្ពុជាសុំចរចាគឺថៃស្មើនឹងថៃជា logic គឺថៃទទួលបានកាលណាសុំចរចាមានថាយើងជាអ្នកខុសយើងជាអ្នកខុសយើងជាអ្នកចាញ់ទៅវាយគេហើយចាញ់គេខុសសុំគេចរចាអញ្ចឹងថៃនឹងដាក់លក្ខខណ្ឌជាច្រើនឲ្យកម្ពុជាលក្ខខណ្ឌទីហោះថាវាយកន្លងទៅសំទោសទម្លាក់គ្រាប់ខូចស្ពានសម្រាប់ជនស៊ីវិលសាលារៀនខូចសម្រាប់រហូតដល់ជិត20នាក់អីហើយជនស៊ីវិលខ្ញុំមិនទាន់បានឃើញតួលេខបន្ថែមទាំងអស់ហ្នឹងថៃនៅពេលដែលកម្ពុជាសុំចរចាថៃនឹងថាអាហ្នឹងគឺជាស្ថានភាពសង្គ្រាមអញ្ចឹងវាត្រូវអញ្ចឹងយើងថៃរួចខ្លួនបាត់អាហ្នឹងជាចំណុចឧទាហរណ៍មួយឯងប៉ុន្តែមិនមែនស្ថានភាពសង្គ្រាមណាណាឯងមកផ្លោងបាញ់កំទេចស្ពានដែលជាគេហៅថាហេដ្ឋារចនាសម្ព័ន្ធសាធារណៈបំរើឲ្យការអភិវឌ្ឍសង្គមកម្ពុជាសុទ្ធសាធហើយជាជំនួយរបស់ចិនទៀតជាជំនួយរបស់ចិនទៀតអញ្ចឹងថៃបំពេញទាំងសម្ព័ន្ធមិត្តភាពកម្ពុជាចិននិងផលប្រយោជន៍កម្ពុជាអញ្ចឹងហើយទាំងអស់នេះថៃចង់ឲ្យយើងសុំចរចាដើម្បីរួចពីការទទួលខុសត្រូវរួចពីការទទួលខុសត្រូវហើយថៃនឹងដាក់លក្ខខណ្ឌទៀតអានេះខ្ញុំគិតទេណាដាក់លក្ខខណ្ឌទៀតថាមិនចាំបាច់ប្តឹងទៅអន្តរជាតិទេមិនចាំបាច់ប្តឹងទៅ ICC មិនចាំបាច់ប្តឹងទៅ ICJ មិនចាំបាច់កោះប្រជុំក្រុមប្រឹក្សាសន្តិសុខអចិន្ត្រៃយ៍អង្គការសហប្រជាជាតិទេទើបថៃទទួលយកការសុំចរចាហ្នឹងអញ្ចឹងអាហ្នឹងមានអីទៀតមិនអស់ហើយហើយបើយើងកំពុងតែរងគ្រោះយ៉ាងធ្ងន់ធ្ងរបំផុតធ្ងន់ធ្ងរដែលបានកើតមិនដែលកើតមានសម័យក្នុងសម័យទំនើបនេះទេយើងអត់និយាយសង្គ្រាមវៀតណាមទេអាហ្នឹងវាសម័យសង្គ្រាមត្រជាក់និងសង្គ្រាមលោកតែអាសម័យក្រោយសង្គ្រាមត្រជាក់ក្រោយសង្គ្រាមលោកនេះវាជារឿងធ្ងន់ធ្ងរបំផុតដែលមិនអាចទទួលយកបានទេអញ្ចឹងបើយើងធ្វើចូលក្នុងសេណារីយ៉ូរបស់ថៃគឺរដ្ឋាភិបាលស្មាតទោសមិនអាចងើបមុខរួចជាមួយប្រជាពលរដ្ឋទេហើយក៏ដូនតាខ្មែរក៏មិន មិនសាទរដែរខ្ញុំនិយាយចឹងហ្មងនិយាយធ្ងន់តិចអត់អាចទៅធ្វើតាមសេណារីយ៉ូថៃបានទេបាទដូច្នេះខ្ញុំបញ្ជាក់ឡើងវិញគឺសង្គ្រាមឈ្លានពានសង្គ្រាមឈ្លានពានចូលទឹកដីកម្ពុជាថ្ងៃណាមួយពេលវេលាណាមួយដល់ចំណុចដែលកម្ពុជាតបតធ្ងន់ធ្ងរក៏នៅតែតបតដើម្បីការពារខ្លួនដែរ។